និពត្តិថ្ងៃសុក្រ8ខែមករាឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី11ខែធ្នូឆ្នាំ2022នេះសម្តេចក rilas home សកេញអបនយុរមន្ត្រីរដ្ឋមន្ត្រីกระทรวงមហាផ្ទៃបានអញ្ជើញជាអធិបតីដឹកនាំកិច្ចប្រជុំផ្សព្វផ្សាយសិក្ដីសម្រាប់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីការបង្កើតគណៈកម្មការអន្តរក្រសួងជំរុញនិងត្រួតពិនិត្យការងារអធិការកិច្ចហត្ថពលកម្មបរទេស កិច្ចប្រជុំនេះមានការអញ្ជើញចូលរួមផ្ទាល់នឹងតាមរយៈប្រព័ន្ធវីដេអូសនសុទ្ធពីសំណាក់អាយដាមលោកចំទៀវជារដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការនៃក្រសួងស្ថាប័នពាក់ព័ន្ធអភិបាលនៃគណៈអភិបាលរាជធានីខេត្តស្នងការនៃស្នងការដ្ឋាននគរបាលរាជធានីខេត្តព្រមទាំងមន្ត្រីពាក់ព័ន្ធជាច្រើនរូបទៀតអាយដាមសក់សេត ्ठा រដ្ឋលេខាធិការប្រចាំការក្រសួងហាផ្ទៃនិងជាអនុប្រធានគណៈកម្មការអន្តរក្រសួង ជំរំញនឹងត្រួតពិនិត្យការងារអធិការកិច្ចហត្ថពលកម្មបរទេសបានបាននៅសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលស្ដីពីការបង្កើតគណៈកម្មការអន្តរក្រសួងជំរំញត្រួតពិនិត្យការងារអធិការកិច្ចហត្ថពលកម្មបរទេសដែលដឹកនាំដោយអេដាមបណ្ឌិតឥតសំហេញរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំមន្ដាលវិជាជីវៈអូមដោយអនុប្រធាន6រូបនិងសមាជិក14រូបអេដាមបានបានបន្តមានប្រសាសន៍ឲ្យដឹងថា គណៈកម្មការអន្តរក្រសួងនេះបង្កើតឡើងក្នុងគោលបំណងដើម្បីដឹកនាំពង្រឹងការងារអធិការកិច្ចហដ្ឋពលកម្មបរទេសនៅកម្ពុជាឲ្យមានប្រសិទ្ធភាពខ្ពស់ស្របតាមច្បាប់លិខិតបទដ្ឋានគតិយុត្តជាធរមាននិងដើម្បីជំរុញការងារអធិការកិច្ចហដ្ឋពលកម្មបរទេសនឹងផ្សព្វផ្សាយគលការវិធានការប្រពន្ធនៅតាមសហគរិយាឬស្ថានកាស៊ីណូក្លឹបកម្សាន្តនានាអាដាមបានបញ្តតថាគណៈកម្មការអន្តរក្រសួងនេះក៏មានគោលដៅគ្រប់គ្រង ដល់ផែនការប្រតិបត្តិការបង្កើនការងារប្រយុទ្ធប្រឆាំងគ្រົບតម្រុងនៃអង្គភាពជួយដូរមនុស្សជួយដូរពលកម្មនិងអាជីវកម្មផ្លូវភេទនៅកម្ពុជាហើយបញ្ជាក់ទៀតថាប្រធានអនុប្រធានសមាជិកនៃគណៈកម្មការនេះមានសិទ្ធិចាត់ចែងប្រោសប្រាស ಮಂತ್ರಿ ក្រមអវ៉ាត់ឲ្យចូលរួមបំពេញការងារតាមការចាំបាច់ក្នុងឱកាសនោះអាដមឥតសំហេញ រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំដាលវិជាជីវៈនិងជាប្រធានគណៈកម្មការអន្តរក្រសួងនឹងត្រួតពិនិត្យអ திகார កិច្ចហត្ថពលកម្មបរទេសឯកឧត្តមបណ្ឌិតបានថ្លែងប្តេជ្ញាចិត្តបំពេញការងារធ្វើអ திகார កិច្ចហត្ថពលកម្មបរទេសឲ្យមានប្រសិទ្ធភាពខ្ពស់សម្តេចកុលាហមសខេងអបនិយមរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃក្នុងនាមរាជរដ្ឋាភិបាលកម្ពុជានិងក្នុងនាមក្រសួងហាផ្ទៃសម្តេចបានសម្ដែងការកោតសរសើរ ចម្ពោះថ្នាក់ដឹកនាំក្រសួងការងារនិងបណ្ដុំមណ្ឌលវិជិជជីវៈអគ្គនាយកដ្ឋានអន្តោប្រវេសន៍អញ្ញាធិការកងកម្លាំងមានសមាជិកនានានិងអ្នកតេពក៏ច្រើនរូបទៀតដែលបានថិតខំប្រឹងប្រែងចុះធ្វើអធិការកិច្ចហត្ថពលកម្មបរទេសនេះពេលកន្លងមកសំដៅពង្រឹងការអនុវត្តច្បាប់ការងារនៅកម្ពុជា សម្តេចកិរាហោមអពកន្យរមន្ត្រីបានណែនាំអំពីរបៀបរបបធ្វើការងារក្នុងពេលបំពេញបេសកកម្មការងារក្នុងនោះសម្តេចក៏បានណែនាំដល់គណៈកម្មការអន្តរក្រសួងត្រូវជំរុញត្រួតពិនិត្យការងារធ្វើអធិការកិច្ចហដ្ឋពលកម្មបរទេសគណៈបញ្ជាការដឹកនាំប្រយុទ្ធប្រជាឆាំងអង្គើជួយដូនមនុស្សនិងក្រមការងារបង្ក្រាបលបែងស៊ីសងខុសច្បាប់ត្រូវធ្វើយ៉ាងណាបំពេញការងារឲ្យមានប្រសិទ្ធភាពខ្ពស់ សពកម្មសប៊ូសិទ្ធីធីមានផលិតសប៊ូបោកខោអាវសប៊ូលាងចានសប៊ូជូតអិតដុសបង្គុនសប៊ូបោកខោអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងដំឡែកសំរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងាយធ្វើ Facebook Page កូនខ្មែរសប៊ូខ្មែរ